លើបានមកដល់វត្តប្រាសាទតាមាន់ហើយបងនេះមីក្រូមីក្រូនេះខ្ទេចខ្ទីហើយនេះអាត្មាមកតាមកិច្ចសន្យាបងថាទិញប្រគេនមីក្រូជូនអាចារ្យវិញតែអត់ទាន់ទិញមីក្រូវិញទេណា នៅ នៅចកចកកឋិនបានមីក្រូពីណា មានជួលគេ ជួលគេឥឡូវកណាបានប្រគេនមកគូមកមកនេះសិនអញ្ចឹងណាកណាចង់បានបនកសលទាំងអស់គ្នាបងនេះធ្វើបនអឺចំពេលដែលលោកថោការនេះព្រះអង្គតាមកមួយដងឲ្យជួបលោក នេះកន្លែងអឺអឺតាមមកដល់មួយថ្ងៃពេញណាចេញពីកំពង់ឆ្នាំងមកបាត់ដំបងមកដល់ណានេះសាលាសាលានេះគេអត់ទាន់គេអាចរើគេຕົកចឹងគេធ្វើថ្មីមែនទេលោកតាណា ធ្វើថ្មីធ្វើថ្មី ធ្វើថ្មីចាហ្នឹងຕົកជាវត្តសាស្ត្រចឹងទៅ វត្តសាស្ត្រ អូល្អមែនទេណាកំណឹងល្អណានេះសាធុតอนនេះមានខ្សែមួយសាត់ទៅតាបើខ្លាចឯងថែមខ្លួនឯងទៀតតែនៅយកអីវ៉ាន់ចេញចូលប្រគេនព្រះអង្គអំភ្លីនៅក្នុងអំភ្លីនៅក្នុងแล้วបានអញ្ជើញត្រឡប់ទៅវិញឯងបងនេះបានប្រគេនតេយទានឲ្យហើយឯងបងទៅគេមីក្រូញោមទានបច្ច័យសំណោះសំណោនេះកន្លែងការបាញ់គ្នាបងគ្រាប់នេះខ្ទេចអស់ហើយណាស់ឡើយទៅនេះគេជួសជុលគេអត់ជួសជុលទេគេធ្វើថ្មីនៅកន្លែងនោះបងនេះតែតាអាចចែកបន្តកងទ័ពណាណាណាទួយកណាអរគុណឲ្យបច្ច័យ4ចាត់ចែងសម្រាប់ទីនេះចោះកណាអរគុណណាសតុ ប្រគេនហើយព្រះអង្គយកទៅអីទេ ឡើងសតុឥឡូវញាតិញោមកឋិនจะដល់ប៉ុណ្ណាថ្ងៃទី4ហើយបានមីក្រូមកមុនមកសួរលោកតាហ្នឹងថាអត់មានមីក្រូទេអញ្ចឹងឥឡូវបានមីក្រូសម្រាប់ប្រើជាប្រយោជន៍ឲ្យញាតិញោមដែលបានចូលសភាមួយអាត្មាហ្នឹងនេះបនប្រកបដោយបញ្ញាថៅការពេលដែលវត្តថៅការយើងប្រគិនចំកលៈទេសៈដែលថៅការទៅមកបើមិនសួរបើសិនជាមានទេអាចត្រូវជួលគេណាចាឥឡូវបានជាខ្លួនឯងហើយជា